ស <Gãi> ួស្តីបងប្អូនអោកគ្នាស្វាគមន៍បងប្អូនអោកគ្នាចូលមើលមកកាន់វីដេអូឃ្លីបនេះរបស់ខ្ញុំបងប្អូនអោកគ្នាដែលជួបបញ្ហាអាប់ឡូតវីដេអូទៅ you អាប់ឡូតវីដេអូទៅ pending ឬក៏យឺតហើយបងប្អូនអោកគ្នាតាំងតែចោទថាដោយសារអ៊ីនធឺណិតបងប្អូនអោកគ្នាយឺតឬក៏ដោយសារបងប្អូនអោកគ្នានៅតំបន់ដាក់សញ្ញាដែលបងប្អូនអោកគ្នាមិនអាចមាននៅ speed អ៊ីនធឺណិតលឿនទេ បាទថ្ងៃនេះខ្ញុំនឹងចែករំលែកនៅកុនលឹសតូចមួយសម្រាប់ជូនបងប្អូនអោកគ្នាដែលបងប្អូនអោកគ្នាភាកច្រើនអត់បានចាប់អារម្មណ៍ហើយវាក៏ជាកំហុសមួយក្នុងចំណោមកំហុសជាច្រើនដែលធ្វើឲ្យ Channel របស់បងប្អូនអោកគ្នាពុំសូវមានអ្នកចុច Like ពុំសូវមានអ្នក Subscribe ហើយក៏ពុំសូវមានអ្នក Comment ផងដែរហើយបើសិនជា Comment វិញគឺ Comment ទៅលើ Video របស់អ្នកទាំងអស់គ្នាថា Video មិនល្អឬក៏ Video ដែរមិនច្បាស់ នៅក្នុងនេះខ្ញុំសូមលើកឡើងអំពីករណីពីរទី1បងប្អូនប្រាប្រាសទូរស័ព្ទដៃដៃបងប្អូនទាំងអស់គ្នាអត់ចាប់អារម្មណ៍ទេទី2បងប្អូនទាំងអស់គ្នាប្រើកាមេរ៉ាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាប្រាប្រាសទូរស័ព្ទដៃខ្ញុំគិតថាទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាគឺ default នៃវីដេអូរបស់បងប្អូនទាំងអស់គ្នាគឺ1080ឬក៏ទូរស័ព្ទដៃទំនើបខ្លះអាចដល់ 2K 4K អីយ៉ាងទៅប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាប្រាប្រាស កាមេរ៉ាខ្ញុំលើកតក្កបងប្អូនអននេះត្រូវស្វែងយល់អំពីការកំណត់ setting នៅក្នុងកាមេរ៉ារបស់បងប្អូនអននេះអ្នកនរងាអាចទៅហាងដើម្បីឲ្យម្ចាស់ហាងគាត់ set ឡើងវិញបើសិនបើគាត់ជា professional តែអ្នកនរគ្នាដែលអត់ដឹងថាត្រូវទៅហាងឬក៏មិនចង់ទៅហាងបងប្អូនអននេះអាចមើល channel របស់បងប្អូនយើងមួយចំនួនដែលគាត់ចែករំលែកអំពីការប្រើប្រាស់កាមេរ៉ាបងប្អូនអននេះអាចទៅមើល video របស់គាត់របៀបនៅក្នុងការ set កាមេរ៉ាតើតើធ្វើម៉េចដើម្បីឲ្យមានគុណភាពហើយទំហំ file ហ្នឹងកាន់តែតូចទៀតបាទជាក់ស្ដែងណាបើមិនជិះគុណភាពល្អ file វាមិនច្បាស់ជាងមិនតូចប៉ុណ្្នឹងទេប៉ុន្តែនៅក្នុង YouTube ມັນតម្រូវឲ្យបងប្អូនរបស់គ្នាត្រូវតែ video 4K ឬក៏ 8K នោះទេបាទអញ្ចឹងនៅក្នុង YouTube ក៏មានការកំណត់និងការលើកតក្កិតបងប្អូនរបស់គ្នាផងដែរខ្ញុំទៅបង្ហាញបងប្អូនរបស់គ្នានៅ ក្នុងកុំព្យូទ័ររបស់ខ្ញុំហើយយើងនឹងទៅមើលទាំងអស់គ្នា YouTube បានកំណត់ក៏ដោយជាបានបង្ហាញយើងថាតើវីដេអូប្រភេទណាវីដេអូទំហំប៉ុណ្ណាដែលស័កសមទៅនឹង YouTube ដោយបងប្អូនមិនចាំបាច់ចំណាយពេលនៅក្នុងការ export រយៈពេលយូរឬក៏បងប្អូនចាំបាច់ត្រូវការចំណាយពេលនៅក្នុងការ setting export របស់បងប្អូនទាំងអស់គ្នាធំពេកនោះទេ បាទអញ្ចឹងយើងទៅមើលស្ងអស់គ្នានៅក្នុង YouTube បាន recommend យើងថាវីដេអូដែលបងប្អូននរគ្នាអាចផុសទៅលើ YouTube បានដែលល្អបំផុតគឺ MP4 អាក្យំមិនសំដៅទៅលើ MOV ខ្ញុំមិនសំដៅទៅលើអេ MKV អីទេបាទឬក៏ file extension ផ្សេងផ្សេងទៀតទេបាទប៉ុន្តែអ្នកនរគ្នាគួរតែចាប់អារម្មណ៍អំពី MP4 បាទអ្នកនរគ្នាមិនណា লিখ ហៅគេថា no edit list បាទវីដេអូវីដេអូទាំងអស់គឺសតែมันប្រកាសថា YouTube support ទេបាទអញ្ចឹងកន្លែងនេះគឺល្អបំផុតគឺ MP4 ណាបាទហើយបើយើងទៅមើល audio code បាន audio code គឺ stereo បាទ stereo 5.1ណា បាទកន្លែងហ្នឹងសង្កេតថាយើងមិនចាំបាច់ចាប់អារម្មណ៍ទៀតពីព្រោះកាមេរ៉ាយើងក្តីឬក៏ទូរស័ព្ទក្តីគឺអូតូម៉ាទិកបាទ Sample rate គឺ96 kHz ហើយនឹងឬក៏48 kHz បាទហើយបើ video code បាទ H.2 264បាទកន្លែងនេះទីទៀតខ្ញុំនឹងទៅបង្ហាញបងប្អូនអនឡាញ Adobe Premiere អឺ Movavi ហើយនឹង CapCut នៅពេលដែល export មកតើបងប្អូនទាំងអស់គ្នាគួរកំណត់បែបម៉េចអូខេអញ្ចឹងអ្នកនរគ្នាមើលមើលមើលវីដេអូកូដណាបាទវីដេអូកូដគឺអូតូម៉ាទិកណាកម្មវិធីរបស់យើងទាំងអស់ទាំង3ដែលខ្ញុំបានលើកឡើងមកអូតូម៉ាទិកគឺមានវីដេអូកូដ A X.264 នឹងអូតូម៉ាទិកបាទអញ្ចឹងយើងទៅមើល frame rate frame rate ใน YouTube อะไร comment បងប្អូនអត់យើងហៅថា10 10 8 30 frame 10 8 60 frame អីហ្នឹងណាបាទគឺហ្នឹងបាទអ្នកបងប្អូនចាំមើលណា24 frame ក៏បាន25 frame ក៏បាន30 frame ក៏បាន48 frame ក៏បាន50 frame ក៏បាន60 frame ក៏បាន គាត់ថាបើសិនជាយើងបានដល់ទៅ60 frame គុណភាពវីដេអូរបស់យើងកាន់តែល្អប៉ុន្តែបើសិនជា60 frame ទំហំធំពេកអ្នកនរគ្នានៅតំបន់ដាច់ស្រយាលដែលមានអ៊ីនធឺណិតយឺតអ្នកនរគ្នាគួរប្រ60 frame ឬក៏30 frame ខ្ញុំគិតថា30 frame គឺសាកសមបំផុតឡើយបាទអញ្ចឹងចូលមកក្រោមទៀត bitrate bitrate អ្នកនរគ្នាមើលណា bitrate ទីទៀតខ្ញុំនឹងទៅបង្ហាញបងប្អូនរបស់អ្នកនរគ្នានៅក្នុង Adobe Premiere មិនក្នុងកម្មវិធីទាំង3ដែលខ្ញុំបានរបបខាងលើ Bit rate នេះបើសិនជាអ្នកនរនេះ10 8អ្នកនរនេះគួរតែយកប្រឹម8 megabit per second បានហើយពីព្រោះសម្ហុំប៉ះនេះគឺជាគុណភាពដែលអាចទទួលយកបានបាទបើតាមបើអ្នកនរនេះគិតថាចង់បានធំឬក៏អ៊ីនធឺណិតបើអ្នកនរនេះលឿនអ្នកនរនេះអាចប្រើប្រាស់ទំហំធំបានអូខេខ្ញុំ scroll ទៅខាងក្រោមទៀត Recommend video bit rate បងប្អូនអត់នរណា ប <si> even... <sh ើសិនជ <sh ាអ្នកទាំងអស់គ្នាអាចបាន10 8 10មេហ្គាប៊ីតផាស៊ីកហ្នឹងគឺកាន់តែល្អបាទនេះគឺ recommend បាទ YouTube ណែនាំឲ្យប្រព្រឹត្តតាមទម្រង់បែបនេះប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអាប់ឡូតជា SDV អ្នកទាំងអស់គ្នាអាចយកត្រឹម8មេក៏បានដែរបាទហើយអ្នកទាំងអស់គ្នាឆ្ងល់ថាចុះខ្ញុំរាល់ថ្ងៃហ្នឹងអាប់ឡូតជា SD អឺ SDO ឬក HDR បើសិនជានៅក្នុង Adobe Premiere គឺ HDR ហ្នឹងព្រោះតែ Adobe Premiere គឺចាប់អូតូម៉ាទិកឲ្យយើងតែម្ដង10 8 10 megabit per second បាទប៉ុន្តែស៊ីគែនខ្ញុំនឹងនិយាយអំពី 2K 4K HD បានខ្ញុំមិន recommend បងប្អូនអត់គ្នាបាទខ្ញុំនឹងបញ្ជាក់នៅចំណុចនេះនៅក្នុងក្រៅវីដេអូរបស់ខ្ញុំបងប្អូនអត់គ្នាអាចស្រាប់ឲ្យទាន់ណា តោះខាងក្រាំទៀតបាទអ្នកនរគ្នាយក mono គឺ128 kilobit per second audio បាទអ្នកនរគ្នាយក stereo 384ខ្ញុំលើកទៅកាត់យក stereo ណាបាទចុះមកក្រាំទៀតអ្នកនរគ្នាមើល video resolution and aspect ratio មកចុចមកអ្នកនរគ្នាមើលបាទគេដាក់ថា standard របស់ YouTube អ្នកនរគ្នាឃើញ video របស់ខ្ញុំហ៎ video របស់ខ្ញុំគឺ16.9បានគេថា video វែង វីដេអូដែលតម្រង់ប្លេកបើសិនអ្នកអរគ្នាធ្វើវីដេអូបិឆោសម្រាប់ Facebook សម្រាប់ TikTok គឺយក9.16បិះគ្នាកន្លែងហ្នឹងតិចកន្លែងហ្នឹងបើសិនជាបងប្អូនអរគ្នាបានមើលដល់ចំណុចនេះប្រហែលជាបងប្អូនអរគ្នាអាចមានចំណចំណេះដឹងកន្លែងនេះប្រសិនទៀតពាក់ព័ន្ធទៅនឹងវីដេអូប្លេកវីដេអូបិឆោវីដេអូប្លេកគឺ16.9វីដេអូបិឆោសម្រាប់ដាក់ TikTok គឺ9.16បាទ color space দেখ បងប្អូនមើលណា color space គឺសាមញ្ញណា color space ដែលប្រើប្រាស់ជាមួយនឹង YouTube គឺជា color space default ពីកាមេរ៉ាមកតែម្ដងបាទអញ្ចឹងមកដល់កន្លែងនេះគឺខ្ញុំចង់ចែកជូនបងប្អូនរបស់ខ្ញុំថាបងប្អូនរបស់ខ្ញុំខ្លះដែលប្រើប្រាស់កាមេរ៉ាបងប្អូនរបស់ខ្ញុំខ្លះដែលប្រើប្រាស់ទូរស័ព្ទបងប្អូនដែលប្រើប្រាស់ទូរស័ព្ទសាមញ្ញបំផុតគឺ default របស់ទូរស័ព្ទ export gallery របស់ទូរស័ព្ទបងប្អូនដែលប្រើប្រាស់កាមេរ៉ាបងប្អូនត្រូវមានជំនាញដូចតែខ្ញុំបានបង្ហាញពីខាងលើអញ្ចឹងត្រូវមានជំនាញត្រូវមានការស្វែងយល់ពីការកំណត់ setting របស់កាមេរ៉ាបងប្អូនអត់នេះបើមិនអញ្ចឹងទេទំហុំកាន់តែធំអាទំហុំអា file របស់យើងធំ upload យូរហើយគុណភាព video របស់យើងអត់ល្អទៀតប៉ុន្តែខ្ញុំទទួលមកវិញនិយាយអំពីបងប្អូនដែលប្រើប្រាស់ទូរស័ព្ទបងប្អូនដែលប្រើប្រាស់ទូរស័ព្ទមួយចំនួនគាត់សួរខ្ញុំថា upload មកយប់ អត់ផុសអត់ចេញហើយបើផុសចេញក៏នៅ pending ខ្ញុំសួរថាវីដេអូបងបងប្រហែលមេបងប្អូនប្រហែលប្រហែល G ក៏ថាជូនកាលវីដេអូរបស់គាត់10នាទី 8G ហើយខ្ញុំសួរថាវីដេអូហ្នឹងមិនអាចទៅក៏ថាកាត់ផុសជា 4K ព្រោះគាត់ឆ្លាញ់ 4K ឲ្យវាច្បាស់ឲ្យវាអឺ clear បន្ទាប់ពីខ្ញុំសួរគាត់អំពីការថតវីដេអូគាត់ថាគាត់ថតអាចបាន 4K ទេវីដេអូនៅពេលដែលគាត់យកកាមេរ៉ាឬទូរស័ព្ទរបស់គាត់ទៅថតគាត់ថត1080បន្ទាប់គេគាត់យកមកគាត់កាត់នៅក្នុង CapCut នៅលើទូរស័ព្ទដៃគាត់ render យក 4K ខ្ញុំក៏គោះចិត្តទៅនឹងចំណុចនេះបងប្អូនអោកគ្នាកឹកមើលគុណភាពវីដេអូដែលយើងថត1080ចាញ់មកហើយយើងមក render 4K គុណភាពនៃវីដេអូវានៅតែ 1080p ដែរប៉ុន្តែវាថែមទំហំ 4K ធ្វើឲ្យវីដេអូរបស់យើង file របស់យើងកាន់តែធំដោយសារតែយើង render 4K នឹងឯងអញ្ចឹងអានេះគឺជាកំហុសមួយដែលបងប្អូនទាំងអស់គ្នាគួរតែជៀសវាងបងប្អូនទាំងអស់គ្នាថត1080យកមកផុស1080ពីព្រោះបងប្អូននៅតាមតំបន់ជនបទមួយចំនួន speed internet របស់យើងយឺតយើងប្រើ sim បាទត្រឡប់មកវិញនិយាយអំពីបងប្អូនយើងដែលគាត់ ប <imit> ្រ <imit> ើប្រាស់កាមេរ៉ាដែលគាត់មានអឺលទ្ធភាពនៅក្នុងការប្រើប្រាស់កាមេរ៉ា GoPro កណ្ងឬក៏ Sony ឬក៏ Lumix ផ្សេងៗដែលគាត់គិតថាគុណភាពរបស់គាត់កាន់តែល្អហើយអភិវឌ្ឍហើយអញ្ចឹងខ្ញុំលើកតែជិតបងប្អូនទាំងអស់គ្នាប្រើប្រាស់ល្បឿនអ៊ីនធឺណិត Speed Internet ឲ្យកាន់តែលឿន អឺ people អ៊ីនធឺណិតបងយើងឥឡូវក៏មានតម្លៃមិនថ្លៃប៉ុន្មានទេជាពិសេសអ្នកនៅតាមតំបន់ប្រជាជននៅតាមមន្ទីរខេត្តអញ្ចឹងស្វាយបងប្អូនទាំងគ្នាអាចប្រើអ៊ីនធឺណិតឲ្យលឿនទៅអ្នកអាចអាប់ឡូតវីដេអូបានកាន់តែលឿនហើយ export ទៅតាមអ្វីដែល YouTube recommend ដូចដែលខ្ញុំបានបង្ហាញបងប្អូនទាំងគ្នាមិញអញ្ចឹងអាហ្នឹងគឺល្អបំផុតតែដើម្បីកុំឲ្យបងប្អូនទាំងគ្នាជាប់ pending ហើយវីដេអូរបស់បងប្អូនទាំងគ្នាម្ដង 4K ម្ដង1080ម្ដង720ធ្វើឲ្យ Viewers បងប្អូនគាត់មើលទៅម្ដងច្បាស់ម្ដងមិនច្បាស់អីអញ្ចឹងទៅហើយអាហ្នឹងពាក់ព័ន្ធនឹងចំណុចមួយទៀតថា Viewers របស់យើងឬក៏បងប្អូនទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំអត់ច្បាស់ពេលខ្លះបងប្អូនទាំងអស់គ្នាអនអូតូម៉ាទិចទៅដល់ប៉ែតទេបងប្អូនទាំងអស់គ្នាមើលតែអឺ720អីក៏អត់ច្បាស់ដែរអាស្រ័យលើល្បឿនអ៊ីនធឺណិតនៃ Viewers យើងដែរគាត់ក៏កំពុងតែមើលទៀតបាទអានេះគឺជាចំណុចមួយដែលបងប្អូនទាំងអស់គ្នាតែងប្រចោទទៅកាន់ Creator ថាវីដេអូរបស់បង អត់ច្បាស់ហ្នឹងតើបងប្អូនរបស់ខ្ញុំដាក់1080នៅអ្នកមើលហ្នឹងបានកំណត់ setting 1080ឬក៏ auto អိုင်းហ្នឹងជូនការវីដេអូបើគីច្បាស់ប៉ុន្តែបងប្អូនរបស់ខ្ញុំមើលនៅក្នុងលបឿន internet របស់បងប្អូនរបស់ខ្ញុំយឺតក៏វីដេអូនោះអត់ច្បាស់ដែរបាទអញ្ចឹងទៅឡាប់មករឿងផាជាងវិញអសម្រាប់ខ្ញុំខ្ញុំ recommend ជូនបងប្អូនរបស់ខ្ញុំថាបងប្អូនរបស់ខ្ញុំប្រព្រម1080 frames export video ទៅប៉ណ្ណា bitrate default គឺល្អហើយមានគុណភាពទៀតបាទ YouTube ទទួលយកបានបាទនេះគឺជាអនុសាសន៍របស់ខ្ញុំសម្រាប់ដល់បងប្អូននៅមានកម្រិតនៅមានការ export ឬក៏ចំនួនចំណែកដងនៅមានកម្រិតបងប្អូនរបស់ខ្ញុំអាចធ្វើត្រឹមកម្រិតប៉ុណ្្នឹងគឺអូខេបងប្អូនបាទឥឡូវអ្នកបងប្អូនទៅមើល ការ export នៅក្នុង Adobe Premiere បាទខ្ញុំប្រើប្រាស់កុំព្យូទ័របងប្អូនរបស់ខ្ញុំហើយចងក្រោយនៅក្នុង Camcan បានខ្ញុំនឹងបង្ហាញបងប្អូនរបស់ខ្ញុំនៅលើ Android បាននៅលើ iOS ក៏ដូចគ្នាដែរបាទខ្ញុំបង្ហាញបងប្អូនរបស់ខ្ញុំអូខេសម្រាប់បងប្អូនដែលត្រូវការទិញ laptop ត្រូវការជិះកុំព្យូទ័រត្រូវការជួបពិភាក្សាជាមួយខ្ញុំអីបងប្អូនអាចកម្មង់កុំព្យូទ័រឬក៏ អឺបងប្អូនដែលត្រូវការសម្រាប់កូនរៀនអនឡាញឬក៏គ្រប់ប្រភេទអាចកើតតើមកខ្ញុំបានខ្ញុំនឹងឆ្លៀតឱកាសនៅក្នុងការជួបបងប្អូនបងប្អូនទាំងអស់គ្នាហើយនឹងមានការណែនាំលึกខ្លះខ្លះពាក់ព័ន្ធទៅនឹង YouTube ហើយនិង Facebook ជូនបងប្អូនទាំងអស់គ្នាបន្ថែមទៀតបាទឥឡូវបងប្អូនទាំងអស់គ្នាមើល Adobe Premiere Adobe Premiere នៅពេលដែលយើង export បងប្អូនទាំងអស់គ្នា export តាមនេះក៏បានដែរគឺលឿនហើយសាមញ្ញ export អ្នកទាំងអស់គ្នាមើលណា Match Source Adobe High Speed Rate បានន័យថាបើ Source file របស់យើងហ្មត់គឺចេញមកអញ្ចឹងណាបាទអ្នកនរគ្នាមើលណាវីដេអូខ្ញុំតែ25 frame ឯងបាទ10 8ណា10 8ចេញមកគឺ10 8ហើយ h .264 ដូចតែខ្ញុំបានបង្ហាញបងប្អូនរបស់គ្នាហ្នឹងខ្ញុំអត់ធ្វើឲ្យខុសពី YouTube ទេបាទនេះគឺជារយៈពេល stereo អីចឹងទៅណា file របស់ខ្ញុំជា file stereo ខ្ញុំ export ផាច់មកគឺអូខេតែម្ដងខ្ញុំអត់មានកែអីទាំងអស់ បាទនឹងខ្ញុំសម្រាប់បងប្អូនទាំងអស់គ្នាដែលកែហើយបើបងប្អូនទាំងអស់គ្នាដែលកែហើយមានវីដេអូច្រើនហើយគុណភាពល្អអាប់ឡូតលឿនអីអាហ្នឹងមានកលឺអីផ្សេងៗអាចចែករំលែកខ្ញុំបានអាចខមមិនខាងក្រោមខ្ញុំសុំរៀនសូត្រពីបងប្អូនទាំងអស់គ្នាបន្ថែមទៀតបាទឥឡូវយើងទៅមើល Movavi Movavi ក៏ដូចគ្នាដែរបងប្អូនទាំងអស់គ្នាអាច export lain នេះបងប្អូនទាំងអស់គ្នាអាច export lain នេះបាទចុចទៅ export មក MP4 automatic ខ្ញុំយក MP4 ទៅតាម YouTube ខ្ញុំអត់យក MWI people MWI អាចទំហំធំជាងខ្ញុំអត់យក M MKV ឬក៏ FLV អីទេបាទ web អីអស់ខ្ញុំអត់យកទេខ្ញុំយកតែ good ប៉ុណ្ណឹងខ្ញុំ save ទៅកន្លែងណាហើយខ្ញុំចង់ save ខ្ញុំ click <câu> export បើសិនអ្នកបងប្អូនចង់កែចូលមក advanced អ្នកបងប្អូនកែមកមើលមើលមើលទៅបងខ្ញុំគឺប៉ុណ្ណឹង108 16.9ទៅ YouTube ចឹងហើយកន្លែងនេះបាទ108ហ្នឹងបាទ frame rate 30 frame បាទ bit rate របស់ខ្ញុំ video okay stereo ប៉ុណ្ណេះ okay ខ្ញុំ export okay អញ្ចឹងឥឡូវយើងទៅមើល cam cut cam cut ក៏មិនខុសគ្នាប្រហែលដែរអ្នកនរស្ញេហ៍កាត់ video រួចអ្នកនរស្ញេហ៍ចុច export អ្នកនរស្ញេហ៍ឃើញ file save នៅកន្លែងណាចំណងជើងអី video export 1080 បងប្អូនអត់គ្នាចង់យក 4K ក៏យកទៅប៉ុន្តែខ្ញុំយកតែ1080ទេពីព្រោះ YouTube អូខេគុណភាពវីដេអូរបស់ខ្ញុំ1080ខ្ញុំយក render 4K អ្នកបងប្អូនមើលទំហំណា1080ខ្ញុំតែ 200MB បើស្ិនជិះខ្ញុំយក 4K ឡើងទៅដល់ 500MB មួយគុណនឹង2អញ្ចឹងខ្ញុំអត់ទេពីព្រោះទោះបីខ្ញុំយក 4K ក៏ដោយបើគុណភាពកាមេរ៉ារបស់ខ្ញុំប៉ុណ្ណឹងគឺនៅតែប៉ុណ្ណឹង recommend bitrate H264 color codec បាទ format mp4 30 frame គឺអូខេសម្រាប់ខ្ញុំល្អបំផុតបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចែកលេខជូនបងប្អូនទាំងអស់គ្នាហើយដោយតែខ្ញុំបានលើកតក្កបងប្អូនទាំងអស់គ្នាដល់8 30 frame ល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នា default បងប្អូនទាំងអស់គ្នាដែលប្រើទូរស័ព្ទគឺ default អេស្អាតគុណភាពក៏មិនអន់ជាងកាមេរ៉ាធម្មតាដែរតែบ่មានរັດភាពយកកាមេរ៉ាហើយ 4K តោះអ៊ីនធឺណិតឲ្យកាន់តែលឿនទៅអ្នកនរគ្នាអាប់ឡូតបានកាន់តែលឿនបាទបាទឥឡូវយើងមកដល់ការប្រើប្រាស់ទូរស័ព្ទបាទដល់ប្រើប្រាស់កម្មវិធី CapCut មកដល់បាទអឺនៅចំពោះកម្មវិធី CapCut សាមញ្ញទេបងប្អូនទាំងអស់គ្នាມັນលំបាកទេហើយការប្រើប្រាស់នោះគឺបងប្អូនទាំងអស់គ្នាភាគច្រើនគឺគាត់ពេញនិយមណាស់ជាមួយនឹងកម្មវិធី CapCut នេះអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នា បងប្អូនជាបងប្អូនទាំងអស់គ្នាមានលទ្ធភាពបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់នៅ smartphone ណាដែលប្រើប្រាស់អាចថត video ឲ្យប្រើប្រាស់កម្មវិធី CapCut បានទៀតបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នានៅកម្មវិធី CapCut ដែលខ្ញុំប្រើប្រាស់បាទខ្ញុំចូលមកហើយខ្ញុំចូលទៅលើ project ខ្ញុំណាមួយបាទដូចជា project នេះបងប្អូនទាំងអស់គ្នាឃើញ ខ្ញុំនិយាយអំពី export តែម្ដងបាទខ្ញុំចុចខាងលើអ្នកនរគ្នាឃើញសញ្ញាព្រួញហ្នឹងគឺខ្ញុំចុច export បាទអញ្ចឹង캠 cut គឺ export ឲ្យខ្ញុំ automatic បាទហើយបន្តមកទៀតគឺដានតែម្ដងបាទអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាថានៅពេលដែលអ្នកនរគ្នាមុននឹង export អ្នកនរគ្នាចុចកន្លែង10 8នេះអ្នកនរគ្នាមើលណា resolution យើងអាចសេរេបានទាំងអស់480 720បាទ720 108ហើយបងប្អូនអត់គ្នាអាចប្រើបានហើយចំណែកអឺ frame rate អ្នកនរគ្នាគឺ30 frame ប៉ុន្តែខ្ញុំខ្ញុំមើល30 frame ជា default ហើយចំណែក color rate គឺខ្ញុំយក recommend នៅកាលតែម្ដងអញ្ចឹងប៉ុណ្ណឹងកាមេរ៉ាគឺអឺ default ឲ្យយើងបានន័យថាអ្នកនរគ្នាមិនចាំបាច់កែអីទេអ្នកនរគ្នាយកតែប៉ុណ្្នឹងគឺអូខេតែម្ដងបាទ អញ្ចឹងការបង្ហាញរបស់ខ្ញុំមានប៉ុណ្ណឹងសម្រាប់ជូនបងប្អូនទាំងអស់គ្នាសង្ឃឹមថាវីដេអូរបស់ខ្ញុំមួយនេះអឺជាប្រយោជន៍សម្រាប់យកទៅប្រើប្រាស់បងប្អូនទាំងអស់គ្នាដែលពេលខ្លះមានការស្ទាក់ស្ទើរថាមិនដឹងថាកាត់បែបម៉េចកាត់ទៅណាមកណាគួរយកប្រមាណនេះប្រមាណ អឺវីដេអូរបស់ខ្ញុំប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់បងប្អូនរបស់ខ្ញុំអូខេអរគុណណាស់បងប្អូនរបស់ខ្ញុំដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ដើមរហូតដល់ទីចុងបងប្អូនដែរអត់តន់បាន follow page អត់តន់បាន subscribe channel អាច follow page subscribe channel របស់ខ្ញុំដើម្បីទទួលបាននូវក្តីមេរៀនថ្មីៗពីខ្ញុំពាក់ព័ន្ធទៅនឹងចំណុចល្អៗដែលខ្ញុំមានចែកជូនបងប្អូនរបស់ខ្ញុំហ្វ្រីអរគុណអ្នកនរនេះជួយខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីស្មីបន្តទៀតបាទជម្រាបលា